ិតជាភ្ញាក់ផ្អើលក្មេងស្រីម្នាក់អាចបត់ប្រអប់ដៃត្រឡប់ចុះត្រឡប់ឡើងមហាជនបានទស្សនាហើយស្ទើរតែមិនគួរឲ្យជឿLHR ប្រេងឥន្ធនៈមានគុណភាពខ្ពស់ល្អសម្រាប់យានយន្តលោកអ្នកវាអាចមានកន្លែងអឺដៃនោះដែរបើទៀតទីដកកន្លែងអត់ខាងនោះដែរហមដល់ទៀតមួយហមបវលមើលកាក្តាមបវលអីសុំឃើញអឺហមបវលមើលទៀតធ្វើបាននឹងពីរដែរមានទេខែដៃឥឡូវអ្នកណាអ្នកចាប់ពួតចឹងឯងវីដេអូមួយត្រូវបានអ្នកលេងបណ្ដាញសង្គមចាប់អារម្មណ៍រួមទាំងមានការភ្ញាក់ផ្អើលជាខ្លាំងនិងនាំគ្នាសៀចែករំលែកយ៉ាងប្រងព្រឹត្តតែម្ដងក្រោយពីមានក្មេងស្រីម្នាក់មានសមត្ថភាពនិងទេពកោសល្យដែលអច្ឆរិយៈស្ទើរតែមិនគួរឲ្យជឿពលគឺអាចបត់ប្រអប់ដៃត្រឡប់ចុះត្រឡប់ឡើងដែលមនុស្សគ្រប់គ្នាមិនមែនសុទ្ធតែអាចធ្វើបាននោះទេក្នុងនោះដែរវីដេអូដែលមានរយៈពេលជាង1នាទីបានបង្ហាញពីសកម្មភាពរបស់ក្មេងស្រីម្នាក់ក្នុងសម្លៀកបំពាក់សិស្សចូលធ្វើសកម្មភាពតាមលោកតាលោកយាយរបស់ខ្លួនដោយពួកគាត់ឲ្យក្មេងស្រីរូបនោះឈោបត់ដៃត្រឡប់ចុះត្រឡប់ឡើងដោយប្រអប់ដៃទាំងសងខាងរបស់ក្មេងស្រីរូបនេះមានឆ្អឹងទន់អាចបត់ទៅបានយ៉ាងងាយស្រួលតែម្ដងឯមើលចៅចៅពវលដៃធ្វើរបៀបម៉េចហ៎ 1 2 3ពវលទៀតអូម៉េចអាមកជុំអត់មកជុំឲ្យហោះម្ដងទៀត1 2ហ៎លប់ទៅក្រៅវិញអើមួយទៀតមួយទៀតអឺបំបីឯកតកម្មពេញយោបាយអាណា3 3សាំលប់មកក្រោយវិញឡំធម្មតាអានឹងធម្មតាធម្មតាអានឹងអានឹងធម្មតាហោះមិនធម្មតាឯងមិនមិនធម្មតាអោមួយទៀតអោហានេះណោះលើអាទាំងសងខែក៏តាមខាងវាអាចមានកន្លែងអឺដៃនោះដែរបើទៀតទីដកកន្លែងខាងនោះដែរហោះម្ដងទៀតមួយហោះពវលមើលកាក្តាមពវលអីសុំឃើញអឺអើបបើមកទៀតធ្វើបាននឹងពីរដែរមានទេខែដៃឥឡូវហើយអ្នកណាអ្នកចាប់ពួតចឹងឯងខ្លួនឯងធ្វើខ្លួនឯងឥឡូវស៊ូថាដៃនេះឯងទៀនមកដល់អាតែហ្នឹងទេធំឡើងហើយរំរបានតឥឡូវគេមើលឥឡូវរៀបចឹងបានរំត្រូវទៀតគឺវាជូនឥឡូវដៃនឹងដៃពួតដល់ដៀលការឯឲ្យអ្នកពួតទាំងអស់គ្នាពួតមកក្រោយហ៎មើលពួតមកក្រោយមើលពួតបានមកដល់ដៀលការអឺណាអាពួតនោះអាតែឯងពួតមើលតែឯងពួតមើលបាទល្អហើយចឹងបានហើយតាមរយៈវីដេអូនេះក្មេងស្រីរូបនេះក៏បានបញ្ជាក់ដែរថាដៃទាំងសងខាងរបស់ខ្លួនមានឆ្អឹងទន់និងអាចបត់ត្រឡប់ចុះត្រឡប់ឡើងបែបនេះតាំងតែពីកំណើតមកម្លេះមិនមែនទៅតែអាចធ្វើបានឥឡូវនេះនោះទេទោះជាយ៉ាងណាក៏ដោយក្រោយពីបានទស្សនាវីដេអូមួយនេះហើយឃើញថាមានមហាជនជាច្រើនបានបង្ហាញអារម្មណ៍ភ្ញាក់ផ្អើលជប៉ុនពេករហូតដល់អ្នកខ្លះបានលើកឡើងថាពិតជាមិនដែលបានឃើញមែននិងមិនដែលបានជួបប្រទះសោះឡើយថាមានមនុស្សឆ្អឹងទន់បែបនេះពិតជាអច្ឆរិយៈខ្លាំងណាស់ចុះចំណែកទស្សនិកជនវិញដែលបានជួបប្រទះឬធ្លាប់បានឃើញអ្នកដែលមានឆ្អឹងខ្ចីឆ្អឹងទន់បែបនេះដោយប្អូនស្រីរូបនេះដែរឬទេបើមានអាចខមមិននៅខាងក្រោមវីដេអូយើងម្នាក់មួយផងនាងខ្ញុំអានស្រីណែតពីសារព័ត៌មាន Swift News និង Best TV ទឹកបរិសុទ្ធ Blue Sea ទឹកអង់ទីអុកស៊ីដង់ជាទឹករ៉ែធម្មជាតិ 100% ទំនាក់ទំនងទូរស័ព្ទលេខ087 332 938 077 353 066ម៉ាស់ប្លូស៊ីក
ុណភាពស្តង់ដាមាន3ស្រទាប់និង4ស្រទាប់ទំនាក់ទំនងទូរស័ព្ទលេខ077 766 664ពីញូ Best TV ព័ត៌មានក្នុងដៃអ្នកអ្នកគាំទ្រវិស័យបវរកញ្ញាកំពុងទន្ទឹងរង់ចាំអត់មើលថាតើក្រុមហ៊ុន Miss Grand Cambodia នឹងមានចំណាត់ការយ៉ាងដូចម្តេចខណៈការប្រកួតកំពុងរលូនសុកសុកបែរជាលេចលឺនៅដំណឹងថាបេក្ខភាព Miss Grand តំណាងឲ្យខេត្តរតនគិរីបែរជាធ្លាប់រៀបការរួចដែលនេះគឺជាគោលការណ៍ខុសលក្ខខណ្ឌរបស់ក្រុមហ៊ុនខុនដូ SCC ខ្លះជាម្ចាស់ខុនដូដ៏ប្រណិតកណ្ដាលក្រុងព្រះសីហនុបង់ត្រឹមតែ3000ដុល្លារអាចកាន់សោជន់នៅបានភ្លាមភ្លាមបង់ប្រចាំខែត្រឹមតែ455ដុល្លារតែប៉ុណ្ណោះក្នុងមួយខែគាំទ្រនឹងតាមដានវិស័យបវរកញ្ញាកំពុងទន្ទឹងរង់ចាំអត់មើលថាតើក្រុមហ៊ុន Miss Grand Cambodia នឹងមានចំណាត់ការបែបណាខ្លះខណៈកម្មវិធីប្រកួតកំពុងដំណើរការបានយ៉ាងរលូនសុកសុកស្រាប់តែលេចឮនៅដំណឹងថាបេក្ខភាព Miss Grand តំណាងឲ្យខេត្តរតនគិរីបែរជាធ្លាប់បានរៀបការរួចទៅហើយដែលនេះគឺជាលក្ខខណ្ឌក៏ដូចជាកលការមួយក្នុងចំណោមលក្ខខណ្ឌផ្សេងៗទៀតដែលខាងស្ថាប័ន Miss Grand Cambodia បានហាមប្រាមចំពោះក្រុមបេក្ខភាពដែលបានដាក់ពាក្យចូលប្រកួតជាក់ស្ដែងកាលពីពេលថ្មីៗនេះស្របពេលដែលខាងកម្មវិធី Miss Grand Cambodia បាននឹងកំពុងប្រកួតវគ្គឈុតតំណាងជាតិនោះស្រាប់តែឃើញមានគណនី Facebook ឈ្មោះ Daria Kun បានបង្ហោះនៅរូបភាពនិងវីដេអូជាច្រើនដែលបង្ហាញអំពីថ្ងៃមង្គលការសិល្បៈការិនី Mae Davi ដែលជាបេក្ខភាពកំពុងតំណាងឲ្យខេត្តរតនគិរីនោះព្រមទាំងអមមកជាមួយខ្លឹមសារយ៉ាងដូចនេះថាតើបដឹងថាស្ត្រីរៀបការហើយអាចចូលប្រកួត Miss Grand បានសំខាន់កាល2020ប្រកួត Miss Universe អាយុ25ឥឡូវមក Grand 2024អាយុ26ទៀតអីក៏មេះមេះលោកអើយលេងខូចគេម្ដងពីររឿងនិយាយតាមត្រង់អាណិតបេក្ខភាពផ្សេងៗទៀតណាបញ្ជាក់ផុសនេះមិនបានចន់ពន្លិចទេគ្រាន់តែឃើញហើយហួសចិត្តយ៉ាងណាមិញក្រោយពីបានឃើញនៅការបង្ហោះនេះហើយបណ្ដាអ្នកគ្រប់គ្រងជាច្រើនបានសម្ដែងការភ្ញាក់ផ្អើលរហូតមានខ្លះលើកឡើងជាចងល់ថាហេតុអ្វីពូកែលាក់បានចិត្តយ៉ាងនេះជាមួយគ្នាបើទោះបីជាមានមតិខ្លះសំណូមពរឲ្យមានការលើកលែងចំពោះករណីនេះក៏ដោយតែបណ្ដាអ្នកគាំទ្រភាគច្រើនបានយល់ថាការធ្វើបែបនេះហាក់ជាគំរូមិនល្អនិងប្រៀបដូចជាការបោកប្រាស់ទំនុកចិត្តអ្នកគាំទ្រទាំងមូលថែមទាំងជាទង្វើមិនស្មោះត្រង់ចំពោះខ្លួនឯងនិងកម្មវិធីដោយហេតុថាកម្មវិធីអ្វីក៏ដោយគឺសុទ្ធតែមានលក្ខខណ្ឌខុសៗគ្នាលើពីនោះទៅទៀតមានមតិខ្លះយល់ថាបើទោះបីជាអ្នកគាំទ្រខ្មែរបំភ្លេចនៅរឿងនេះក៏ពិតមែនក៏ប៉ុន្តែបើសិនជាលើកមកកត់ហើយទៅឆាកអន្តរជាតិក៏មិនរួចខ្លួនដែរព្រោះនេះគឺជាគោលការណ៍ដោយឡែកជុំវិញរឿងរ៉ាវទាំងនេះនៅមិនទាន់ឃើញមានការបកស្រាយណាមួយពីសំណាក់បេក្ខភាពនិងស្ថាប័ន Miss Grand Cambodia នៅឡើយនោះទេទោះជាយ៉ាងណាក្តីមតិរិះគន់មួយចំនួនរបស់មហាជនខាងលើគឺគ្រាន់តែមានបំណងស្វែងរកយុត្តិធម៌សម្រាប់បេក្ខភាពដទៃលើសពីនេះទៅទៀតនោះគឺពុំចង់ឲ្យខាងអន្តរជាតិសម្លឹងមកឃើញថាខាងប្រទេសកម្ពុជាហាក់មិនគោរពតាមគោលការណ៍នៃកម្មវិធីប្រកួតនាងខ្ញុំដាស្រីណែតពី Speed News និង Best TV Boost Strong ឆ្ងាញ់រហូតឈ្នះពានរង្វាន់រសជាតិកំពូលឆ្ងាញ់ Superior Thai Award Boost Strong ក៏ទទួលបានមេដាយមានគុណភាពល្អ5ឆ្នាំជាប់ៗគ្នា Speed News
Best TV ព័ត៌មានក្នុងដៃអ្នក